ចាជំរាបសួរបងប្អូនតាមសង្គម Facebook ក៏ដូចជាតាមសង្គម TikTok YouTube ចាជាពិសេសមេជាងដែលស្គាល់នាងខ្ញុំតាមរយៈ YouTube ចានេះម៉ូតថ្មីចូល stop ទៀតហើយចាតែចូលមកថ្ងៃនេះតែម្ដងចាក្បាច់រចនាគឺស្អាតចាស្អាតមែនតើធានាក្នុងរូបយ៉ាងម៉េចពណ៌នៅខាងក្រៅគឺអញ្ចឹងចាស្អាតស្អាតមែនតើចាទទឹង1ម៉ែត្រ8កម្ពស់2ម៉ែត្រ20គ្រោងឥដ្ឋ22ពេញតែម្ដងចា យើងយកទៅដាក់គឺមកធានាមកស្អាតចានេះម៉ូតប្រចាំឃ្លាំងចាំក្រុមហ៊ុនតែម្ដងចាម៉ូតនេះគឺលក់ដាច់មែនតើចាដោយសារតែម៉ូតសាមញ្ញតែមើលទៅប្រកបនូវភាពគេហៅថាស្រស់ស្អាតទាក់ទាញមែនតែនចាសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចឆាតមក096 26 29 987ចាបងប្អូនអាចឆាតមកងាយស្រួលសម្រាប់ក្រុមការងារគាត់ជួយឆ្លើយតបចាហើយបើបងប្អូនខលរៀងយូរតិចដោយសារតែពួកខ្ញុំតជាប់ក្នុងការតបឆាតថេកអីចឹងពួកខ្ញុំអត់សូវបានជាលើកទូរស័ព្ទនិយាយទេហើយទូរស័ព្ទមួយខ្សែទៀត097 61 26 168ចាចឹងបងប្អូនអាចចាត់ទៅមកលេខ2ខ្សែនឹងបានណាចា Telegram មានទាំងពីរបងប្អូនអាចឆាតមក Telegram មួយណាក៏បានតែបើសិនជាបងប្អូនចង់លឿនទាក់ទងជាមួយនឹងការឆ្លើយតបបងប្អូនឆាតមក097ចាដោយសារ097គ្រប់មានគ្នាច្រើនសម្រាប់ក្នុងការឆ្លើយតបបើសិនជា96មានតែ2នាក់អីខ្លាចឆ្លាតអត់តអញ្ចឹងណាចាចឹងបងប្អូនរុះរាន់ចានេះម៉ូតថ្មីចាឆ្នាំថ្មីម៉ូតថ្មីចូល stop ចាហើយហែងជូនពរបងមេជាងចាជាសេះបងប្រុសមេជាងមកការផ្ទះខ្មែរអតិជនរបស់គាត់គឺមានទំនុកចិត្តមួយគាត់មែនតែនដោយសារតែគាត់ប្រើនៅផលិតផលរបស់ឃ្លាំងបោះដុំទ្វារសុវត្ថិភាព ABC យើងខ្ញុំចាអញ្ចឹងបងប្អូនមានទំនុកចិត្តក្នុងការដែលសហការជាមួយនឹងខាងឃ្លាំងពួកខ្ញុំចាសម្រាប់ម៉ូតថ្មីថ្មីគឺនាងខ្ញុំតែងតែឲ្យតែបានចូលមកគឺនាងខ្ញុំតែងតែផុសចាថតផុសឲ្យរហូតចាOK នេះក៏ម៉ូតដែរឲ្យពួកខ្ញុំលក់ដាច់នៅក្នុងឃ្លាំងដែរចាគឺលក់ដាច់ខ្លាំងមែនតើចាម៉ូតទាំងអស់នេះគឺកំពុងពេញនិយមតែម្ដងចានេះម៉ូតថ្មីមួយទៀតប្រភេទជាម៉ូតទៅចាម៉ូតទៅចាស់ចិនចាហ្នឹងម៉ូតចិនចានេះម៉ូតចិនចាពណ៌រៀងបើយើងនិយាយទៅរៀងពណ៌ស្ពាន់ចាខែពណ៌ស្ពាន់ណាចាអាហ្នឹងយើង design បែបផ្ទះចិនត្រូវហើយចាអរគុណសម្រាប់ការតាមដានរាល់ Channel YouTube របស់នាងខ្ញុំក៏ដូចជាតាម Page ហើយនិងតាម Facebook ចាអរគុណជូនពរបងហេងហេងហ្នឹងហើយនាងខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតថាតើតើជាមួយនឹងការដែលឆាតមកសូមឆាត097 61 26 168ឬមួយក097អស់96 26 29 987ចាអរគុណហេងហេង។